បងប្អូននេះដៃគូអាចាតបាទក្រោយប្រកួតបាទបងឥឡូវស្មើឥឡូវតកាយដាក់ចំណវាយយើងកុំលុំលុំយើងមនុស្សយើងប៉ុណ្េះអស់ធំហើយអញ្ចឹងយើងគិតពីអនាគតវិញឆ្ងាយអាយ៉ាចាប់បានថាស្អប់ខូចឆ្អែតហើយធ្លាប់ខូចឆ្អែតឡងអាចាតខ្ញុំធ្លាប់ខូចឆ្អែតហើយដល់ពេលដែលខ្ញុំត្រូវសាងអនាគតហើយនេះគឺជាពាក្យសម្ដីរបស់កូនប្រុសដែលគេហៅថាហ៊ានស៊ីហ៊ានសងបងប្អូនដឹងហើយអាចាតនេះល្អតាំងពីយូរបងប្អូនបងប្អូននៅចាំអត់ជំនន់តែកាន់មិញហងកំពុងខ្លាំងក៏ចាញ់ឡងអាចាតដែរប៉ុន្តែដោយសារតែខ្លួនគាត់ទេនិយាយទៅណាគាត់វាយបាត់វាយបាត់ប៉ុន្តែត្រឡប់មកវិញជិត30ប្រកួតនេះវាយអន្តរជាតិអាចាតអត់ដាល់ចាញ់ទេបងប្អូនអត់ដាល់ចាញ់សោះឡើយហើយបច្ចុប្បន្ននេះគាត់ឈរវាយគីឡូ60ទេប៉ុន្តែយុគមិញហ្នឹងគាត់មកជំនួសគេបាទនេះវាយចប់បាទមកអធិស្ឋានសំទោសកីឡាករចិនបាទល្អមែនទែនអាចាតបាទបច្ចុប្បន្ននេះកំពុងតែឡើងជើងហើយបងប្អូនបាទឡើងជើងមែនទែនហើយនេះបងប្អូនគាត់ណាឡងអាដាពាក់អាវពណ៌លឿងនេះបងប្អូនក៏វាយគំងាយចាញ់ដែរមករយៈក្រោយនេះបាទចាញ់តិចតួចបំផុតបងប្អូនបកកើតបាទ True Brother ហើយក៏មានអាកូនចំម៉ក់មួយទៀតឡងអាម៉ែបងប្អូនស្គាល់ឡងអាម៉ែនេះបាទអាម៉ែនេះក៏ល្បីត្បូងដែរបាទឥឡូវនេះមកស្ដាប់នៅកិច្ចសភាទាំងអស់គ្នាចាប់ដឹងថាក្រោយប្រកួតចប់ឡងអាចាតបដិញ្ញាចិត្តយ៉ាងណាបងប្អូនហើយមូលហេតុអីលែកខូចបងប្អូននេះដៃគូអាចាតបាទក្រោយប្រកួតយើងទៅមើលឆាតនោះបាទនេះគាត់បងស្អំគ្នាគាត់ឈមយ៉ាឈ្នះមកប្រកួតនេះឈ្នះមកប្រកួតនេះមិនដែរឆាតមិនដែរឆាតកែឆាតមិនដែរចុះអាកន្ទុយនំប៉ាំងអាមិញមើលអាឆាតទម្រុកចិត្តមកដាក់ចិត្តសងសឹកបងឯងមកអូអាឆាតលើល្អបងអូនឆាលើកាចាឆាតឯងកាចសឹងប្រហែលបងហើយឥឡូវបាទបងឥឡូវស្មែឥឡូវតកាចបងអាយយោដាក់ចិត្តមកវាយមកអូនណាហ្នឹងដាក់ចិត្តមកវាយយើងកុំលុំលុំយើងមនុស្សយើងប៉ុណ្ណេះអស់ធំហើយអញ្ចឹងយើងគិតពីអនាគតវិញឆ្ងាយអាយ៉ាចាប់បានថាស្អប់ខូចឆ្អែតហើយស្អប់ខូចឆ្អែតនេះអាដាដែរបងអូនឆើតអូយអូនណាអូនឯងវាយអញ្ចឹងទីទៀតរវល់ច្រើនណាឆើតឆាមិញបដូរឬមិនកាយឬក៏មានប្រឡោះមកយើងដោយសារទី1ដល់ពេលខ្ញុំញាក់ទៅគាត់នឹងក្តៅប្រហែលទៅគាត់មិញក៏រវាយដៃស្នាមក៏វាយមកឆ្វេងចូលមុនមើលទៅគាត់ចង់បុកយើងដែរគាត់ចង់បុកយើងដែរតែយើងចេះថយយើងចេះបុកមេឆានមានផ្ដាំអីណាយមុនវាយមេឆានផ្ដាំថាញាក់ញាក់គាត់ជើងច្រើនបាទឲ្យមានប្រយ័ត្នអីមេឆានធ្លាប់ស្គាល់គាត់ឲ្យតាប្រយ័ត្នថាទីមួយល្អធាក់ល្អធាក់ឲ្យលើកដៃឲ្យពោះស្វែងគេម៉ាត់មកតែចូលមិនដៃដែរតែរៀងសើចាខ្លួនឯងមួយរយៈនេះអន្តរជាតិប្រហែលដងប្រហែលជាប្រហែលដងមានចាញ់ទេអាចុងក្រោយនេះដែលយើងឈ្នះជាប់គ្នាអត់ដែរចាញ់ទេបងនិយាយទៅជាទឹកមួយទឹកពីរហូតអញ្ចឹងភីចិនបានចូលអីគេដែរអូនឈ្នះគឺភីច្រើនចូលទាត់ភីច្រើនគឺខ្លាំងជាងគេគឺកែងតែពីមុនអូនឯងកីឡាជង្គង់មែនទេបាទកីឡាជង្គង់ឥឡូវយើងចេះផ្លាស់ប្ដូរមិនថាជង្គង់ក៏យើងចេះដែរតែភីច្រើនគឺដល់មិនថាគេវាយប្រយោលទៅទស្សនិកជនគេចូលចិត្តមើលជាចិត្តអូនឯងមិញបើមានឱកាសគឺត្រូវតែផ្ដាច់ឬក៏យើងវាយតាមយកបន្ទុកខ្ញុំមិញមានឱកាសខ្ញុំផ្ដាច់មិញប្រហែល1នាទីជាងខ្ញុំមើលស៊ីបស្ទងតែគាត់ល្អហើយទី1គាត់ល្អដេផ្លាសេហើយនឹងទីនេះគាត់រៀងយឺតគាត់ចេញយឺតមិញឃើញគាត់ទាត់ជើងខ្លួនឯងច្រើនធ្ងន់ទេគាត់ទាត់អត់ធ្ងន់ទេបងតែដៃគាត់ត្រូវមួយមិញរៀងធ្ងន់ឥឡូវដល់គាត់បងអំតកទៅសូរីគាត់តិចដែរតិចអត់ទេនេះបងអំតកបាទមេដោយសារឆាតបងផ្លាស់បដូរសំលៀកបំពាក់បាទឥឡូវនេះជាកីឡាបងបាទជាកីឡាបាទបាទឆាតសំទោសសូរីបាទសូរី boxing អូខេអរគុណនេះទឹកចិត្តបាទទឹកចិត្ត
បាទនេះបងប្អូនបកើតអើមើលបាយមកតិចចូលជួភេកអេដមីនមួយមើលនេះបងប្អូនបកើតអីបង20ដងជាងអាចចាញ់ណាអឺអាមែនបាទមើលចូលបងអូសាក់ខ្សែអេធីមែបាទនេះបានបាយដាក់ជាតិអស់ណាបាទទៅជាបងទូជាងបងអូនទេបងទូចសួរអាឆើតនេះសួរមែនតើបងនឹកស្មានឯងត្រឡប់មកវិញព្រោះអីគេមករយៈមុនអាឆើតបាត់ទៀតហើយឥឡូវអត់ទេជាប់ល្អណាឆាណាបាទឥឡូវជាប់ហើយមានចំណុចអីដែលគោះហ្នឹងឯងឲ្យមកហាត់ជាប់យ៉ាងល្អមែនទី1ឥឡូវគុណខ្មែរល្បីទី2គ្រូជួយផ្ដល់កម្លាំងចិត្តលើកចិត្តហើយឥឡូវមិនក្លឹបលំលំពីមុនទេឥឡូវយើងមានសម្ភារៈយើងមានអីយ៉ាងសម្ភារៈគ្រប់គ្រាន់ការវឹកហាត់គ្រប់គ្រាន់ទៅវេលាគ្រប់គ្រាន់អញ្ចឹងអាហារហូបចុកវាគ្រប់គ្រាន់អញ្ចឹងមិនធ្វើឲ្យយើងមានកម្លាំងចិត្តមកបាទឆាតបើសិនជាមានកម្មវិធីធំអត់ឯងចង់លេងគីឡូម៉ាត់អូនបើសិនជាអាចចង់លេងកម្មវិធីធំគីឡូ60ខ្ញុំបាយអត់ដល់ដល់60ទេអឺតែគេថាយើងមកជំនួសយ៉ាងនេះណាណាបាទបាទអូខេឆាតអរគុណជូនពរជោគជ័យទាំងអស់គ្នាបាទកូនក្រក់គាត់នេះមកអស់លេងនេះសាលខិនអរគុណបាទហើយក៏អរគុណដល់គ្រូរីគីដែរបងប្អូនណាគាត់បានប្រហាត់សិស្សសិលធំគឺល្អបាទមកសំភះលេងមក30នាទីសំភះក្នុង30នាទីខ្ញុំទទួលណាអរគុណបងប្អូនដែលបានតាមដានវីដេអូនេះបាទអរគុណច្រើន